ហើយចុះមេថ្ងៃហ្នឹងធ្វើទេមេ បងប្អូន អូឯហ្នឹងបុកល្ហុងហូបហ្នឹងបងប្អូនយើងមកលុយគ្នាហ្នឹង ខាងស្ដាំ បន្លែប្លុកពគីបានបន្តិចមកធ្វើបុកល្ហុងហូបអូ ឃើញវីដេអូ អូពងចង់ឃ្លានបុកល្ហុងយូរហើយឥឡូវថ្ងៃហ្នឹងមេបានធ្វើហើយថ្ងៃហ្នឹង ឥឡូវអូនឯងបានហូបហើយនេះបុកល្ហុងមកបុកហូប ឆ្ងាញ់ហ្មងមេចេះគ្រប់សពហ្មងមេ មានណាអឺបងប្អូនយើងចង់ហូបយើងតែបុកឲ្យគាត់ហូបណាអូនចាញ់ឆ្ងាញ់យើងចេះបុកណា អូនេះសើបងប្អូនចាំញ៉ាំបុកល្ហុងមេនេះមុខជូជូដល់ហើយ អូនកាមេរ៉ាមើលចិត្តណាបុកល្ហុងយើងមានអីល្ហុងបន្លែប្លុកហ្នឹងមានជីខ្លួនឯងនេះពគីតិចបានតិចមាននេះពេញប៉ោះដាក់មើលជាតិនេះបុកល្ហុងបុកហុងប្រហុកឆៅជាមួយនឹងពើទុំអាហ្នឹងបុកបែបខ្មែរយើងហ្មងណា បាទថ្ងៃនេះឆ្ងាញ់មាត់ទៀតហើយមេ ពីសៀវផងពីសាច់ពីឡាជាសៀវផងពីគីឡូខ្ញុំអ្នកមួយ រួចឡើយផ្លែតទេ អូអូខេមេមេខ្ញុំចេះគ្រប់សពហើយនៅកំឡោះទៀតមេខ្ញុំ ចាំពេ មានបងប្អូនណាស្រឡាញ់ស្រឡាញ់បានហើយខ្ញុំខ្ជូតដែរចេះគ្រប់សពហ្មងណាបានធ្វើប្តីសំណាងនេះ ចាំហុំបុករួចហើយហុំយើង អូយតំណងនេះបុកល្ហុងបែបព្រៃភ្នំ បុកហុកឆាវបងប្អូនតំណងឯង តំណងខ្លាំងណាស់មេអើយខ្ទិះខ្ទិះជាតិជាតិខ្លាំងណាស់ស្រក់ទឹកមាត់ ឈ្ងុយប្រហុកហ្មង ឈ្ងុយប្រហុកហ្មងគេស្រក់ទឹកមាត់ឆ្ញាក់ឆ្ញាក់ សូមចិត្តមកបងប្អូនជួយ like ជាសៀមម្នាក់មួយបងប្អូនជាសៀមម្នាក់មួយខាងស្ដាំដៃយើងហ្នឹងឲ្យបងប្អូនយើងនៅក្រៅសុខក្នុងសុខឃើញវីដេអូនេះបងប្អូន like ជាសៀមម្នាក់មួយ ចូលមក ជួយ like ជាសៀមសៀមពីសៀមបងប្អូនកុំបណ្ដាញពេក ទៀតណាបងអើយ អ្នកមើលក៏ស្រក់ទឹកមាត់ដែរនេះ គេឆាវ អូយឆ្ងាញ់ណាស់នេះសើបងប្អូនយើងចាំហូប បងប្អូនអ្នកមើលថ្ងៃហ្នឹងស្រក់ទឹកមាត់ទៀតហើយវីដេអូហ្នឹង វីដេអូហ្នឹងស្រក់ទឹកមាត់ទៀតហើយបងប្អូនអ្នកមើល បានណា ហើយចុះមេពងថៃមេ អូពងអាជីកមើមឈូកគោកអូ អូមើល អាហ្នឹងគេយកធ្វើគេបង អាហ្នឹងយកទៅតាំងម្អផ្ទះក៏បានឬក៏បងបងដែលមានតូបកាហ្វេឬក៏ហាងកាហ្វេក៏គាត់អាចដាក់តាំងម្អកាន់តែលើកសម្រស់ហាងរបស់គាត់ហ្នឹងកាន់តែស្អាតទៀតអូន អូ នេះស្អាតហើយហើយរូបរាងវានៅក្រៅគឺបែបនេះច្រៀងនឹងពេជ្រគក់ដែរហ្នឹងហើយនេះដើមវាស្អាតមែនទែនស្លឹកវាស្អាតដែរនេះបងអូនបងអូនដែលត្រូវការអាចតម្លាក់លេខទីតាំងបានព្រោះអីនៅនេះសបោបងប្អូនចង់បានប៉ុន្មានក៏បានដែរអាចតាក់ទងតាមខ្ញុំបាន